ប្រទេសជប៉ុនគឺជាប្រទេសដ៏អស្ចារ្យមួយដែលពោរពេញដោយភាពចម្លែកនិងវប្បធម៌សម្បូរបែបក្នុងការទាក់ទាញមនុស្សពីគ្រប់ទិសទីក្នុងពិភពលោកឲ្យទៅទស្សនាយ៉ាងច្រើនវីដេអូខាងក្រោមនេះនឹងនាំអ្នកទាំងអស់គ្នាឲ្យស្គាល់នូវរឿងផ្សេងៗដែលអ្នកមិននឹកស្មានដល់ហើយមានតែនៅក្នុងប្រទេសជប៉ុនប៉ុណ្ណោះទី1ការញ៉ាំអាហារដោយបញ្ចេញសំឡេងឮៗនៅតាមបណ្ដាប្រទេសមួយចំនួនក៏ដូចជានៅប្រទេសកម្ពុជាផងដែរការញ៉ាំអាហារនៅតាមទីសាធារណៈដូចជាញ៉ាំគុយទាវឬមីដែលបញ្ចេញនូវសំឡេងឮគឺជាអាកប្បកិរិយាមិនល្អខ្វះសីលធម៌និងមិនគោរពអ្នកនៅជុំវិញខ្លួនដោយឡែកនៅក្នុងប្រទេសជប៉ុនអ្នកនឹងទទួលបាននូវស្នាមញញឹមវិញពិសេសពីចុងភៅហើយរឹតតែប្រសើរបើអ្នកឃ្លានរហូតដល់ស្រក់ទឹកមាត់នោះកាន់តែប្រសើរដោយគេចាត់ទុកទង្វើនេះថាអ្នកបានដឹងគុណអាហារនិងបានគោរពដល់កសិករដែលដាំដុះពិសេសវាបង្ហាញថាចុងភៅធ្វើអាហារនេះមានរសជាតិឆ្ងាញ់ទៀតផងទី2 Kudol Coffee Kudol មានន័យថាការកេងលើដៃឬការអោបដោយនៅក្នុងប្រទេសជប៉ុនគេមានសេវាកម្មដោយមានបន្ទប់គេងមួយសម្រាប់អ្នកសម្រាកញ៉ាំកាហ្វេដោយមានបុគ្គលិកស្រីម្នាក់អ្នកអាចគេងលើផ្លូវនាងឬគេងជិតនាងហើយញ៉ាំកាហ្វេបែបរ៉ូមែនទិកប៉ុន្តែសូមកុំគិតអ្វីផ្ដេសផ្ដាសពីនឹងទៀតគេក៏នៅមានសេវាកម្មមួយចំនួនទៀតដូចជាសម្លឹងមើលមុខគ្នា1នាទីឬអ្នកអាចស្ទាបសក់ស្រី3នាទីស្ដាប់ទៅដូចជាចម្លែកប៉ុន្តែវាជាការពិតនិងមានប្រជាប្រិយភាពគួរឲ្យភ្ញាក់ផ្អើលចាប់តាំងពីវាបើកហើយវាបានក្លាយជាកន្លែងសម្រាប់បុគ្គលិកការិយាល័យដែលហត់នឿយទៅសម្រាកបន្ទាប់ពីគេធ្វើការ3ម៉ាស៊ីនលក់អ៊ីវ៉ាន់បើនិយាយពីម៉ាស៊ីនលក់ទំនិញចល័តវាមិនចម្លែកទេព្រោះគ្រប់ប្រទេសលើពិភពលោកសុទ្ធតែមានម៉ាស៊ីនលក់ភេសជ្ជៈឬអាហារសម្រន់ផ្សេងៗប៉ុន្តែនៅប្រទេសជប៉ុនវិញខុសត្រង់ថាក្រៅពីលក់ភេសជ្ជៈនិងអាហារសម្រន់គេក៏មានលក់នៅប្រភេទអីវ៉ាន់ផ្សេងៗជាច្រើនទៀតដូចជា Hamburger, Pizza, Takoyaki អាហារកក Ramen, Udon, Soba គុយទាវពែងថ្មឆាត់ប្រដាប់ប្រដាក្មេងលេងកាសែតឬទស្សនាវដ្តីជាដើមដែលរបស់ទាំងនោះអ្នកគិតថាមានលក់នៅលើទីផ្សារឬផ្សារទំនើបប៉ុណ្ណោះប៉ុន្តែនៅប្រទេសជប៉ុនអ្នកមិនចាំបាច់ហត់ទៅផ្សារទេគឺអ្នកអាចទិញពីម៉ាស៊ីនលក់តាមផ្លូវបានទី4 Ushin Satswa Chikoku Dani មើលតាមចំណងជើងអ្នកប្រហែលជាគិតថាវាគ្រាន់តែជាកន្លែងដែលគេចិញ្ចឹមស្វាដើម្បីទាក់ទាញភ្ញៀវទេសចរប៉ុណ្ណោះប៉ុន្តែវាមិនដូចការគិតរបស់យើងឡើយកន្លែងមួយនេះគ្រាន់តែជាកន្លែងដែលសត្វស្វារាប់រយក្បាលមកពីកោះក្បែរនោះមកទីនេះដើម្បីកម្ដៅខ្លួនប្រាណជាមួយនឹងទឹកក្តៅក្នុងរដូវរងាហើយពួកវាត្រឡប់ទៅវិញនៅពេលយប់ប៉ុន្តែបន្តិចម្ដងសត្វស្វាខ្លះចាប់ដើមរស់នៅទីនោះពេញមួយឆ្នាំព្រោះវាបានទទួលចំណីពីមនុស្សដែលទៅលេងនៅទីនោះទី5បន្ទប់សម្អាតត្រចៀកស្ដាប់ទៅវាមិនចម្លែកទេព្រោះប្រទេសកម្ពុជាយើងក៏មានសេវាកម្មបែបនេះនៅតាមហាងកាត់សក់ដូចគ្នាប៉ុន្តែខុសត្រង់ថាជប៉ុនគេមានកន្លែងឲ្យអ្នកសម្រាកអ្នកអាចដេកលើគ្រែផឹកទឹកតែស្ដាប់ចម្រៀងលេងនិងរីករាយជាមួយការសម្អាតត្រចៀករយៈពេល30នាទីដែលផ្ដល់ដោយអ្នកជំនាញវាមើលទៅចម្លែកសម្រាប់ភ្ញៀវទេសចរជាច្រើនប៉ុន្តែតាមពិតបុរសជនជាតិជប៉ុនជាច្រើននៅទីនោះចូលចិត្តដើម្បីសម្រាកលំហែកាយបន្ទាប់ពីគេធ្វើការទី6បង្គន់អនាម័យនៅពេលដែលអ្នកឃើញចំណងជើងនេះដំបូងអ្នកអាចមានសំណួរថាតើវាមានអ្វីប្លែកបើគ្រាន់តែជាបង្គន់សោះប៉ុន្តែការពិតបង្គន់នៅក្នុងប្រទេសជប៉ុនគឺខុសគ្នាទាំងស្រុងពីកន្លែងផ្សេងទៀតជាពិសេសប្រទេសលោកខាងលិចគឺថាទឹកបង្គន់ជប៉ុនបំពាក់ទៅដោយម៉ាស៊ីនបាញ់ទឹកតន្ត្រីកៅអីកម្ដៅនិងមុខងារផ្សេងទៀតដែលធ្វើឲ្យវាមានសភាពលើសពីធម្មតាប្រសិនបើអ្នកមិនអាចអានភាសាជប៉ុនបានទេនោះប្រកាសណាស់
ថាខ្លួនអ្នកនឹងមានផលវិបាកដែលមិននឹកស្មានដល់នៅពេលដែលអ្នកចាប់ដើមចុចមុខងារផ្សេងៗដែលមាននៅលើនោះទី7មានអ្នកចាំជួយរុញមនុស្សនៅក្នុងរថភ្លើងក្រោមដីតើអ្នកនឹងធ្វើអ្វីប្រសិនបើរថភ្លើងក្រោមដីពេញទៅដោយមនុស្សអ្នកប្រហែលជាគិតថាងាយស្រួលទេយើងអាចរងចាំរថភ្លើងបន្ទាប់មកបានទោះយ៉ាងណាក៏ដោយនៅក្នុងប្រទេសជប៉ុនវាមិនដូចអ្វីដែលយើងបានគ្រោងទុកទេជនជាតិជប៉ុនជាជាតិសាសន៍មួយដែលគោរពពេលវេលានិងងប់ងល់នៅការងាររបស់ខ្លួនដូចនេះបើសិនរថភ្លើងនៅមានកន្លែងទំនេរនោះគេនឹងរុញអ្នកដំណើរឲ្យចូលបានច្រើនតាមដែលអាចធ្វើបានអ្នកអាចសួរថាហេតុអ្វីបានជាមិនមានបុគ្គលិកពីស្ថានីយ៍មកបញ្ឈប់ពួកគេព្រោះវាមើលទៅហាក់ដូចមិនសមរម្យការពិតគឺថាពួកគេក៏ជាបុគ្គលិករបស់ស្ថានីយ៍ដែរភារកិច្ចចម្បងរបស់ពួកគេគឺទទួលខុសត្រូវចំពោះរឿងនេះទី8ភោជនីយដ្ឋានបញ្ជាទិញអាហារតាមបញ្ជីផ្លាស្ទិកវាជារឿងមួយដែលអ្នកទេសចរអស់បារម្ភក្នុងការទៅលេងប្រទេសជប៉ុននិងចូលញ៉ាំអាហារតាមហាងហើយមិនចេះភាសាជប៉ុននៅក្នុងភោជនីយដ្ឋានប្រទេសជប៉ុនជំនួសឲ្យរូបថតនិងអក្សរពួកគេបានធ្វើអាហារផ្លាស្ទិកពីវិចិត្រករក្នុងស្រុកដែលអាចធ្វើជាគំរូជំនួសអាហារពិតៗឲ្យបែងចែកដាច់ពីគ្នាវិធីនេះអាចធ្វើឲ្យអ្នកទេសចរអាចជ្រើសរើសមុខម្ហូបបានយ៉ាងងាយស្រួលទៅតាមអ្វីដែលពួកគេចង់សាកល្បងទី9ការញ៉ាំអាហារតែម្នាក់ឯងគឺជាជម្រើសល្អបំផុតការញ៉ាំអាហារតែម្នាក់ឯងភាគច្រើនមិនត្រូវបានគេពេញចិត្តសម្រាប់មនុស្សជាច្រើនក្នុងពិភពលោកនេះទេដោយសារតែមានភាពខ្មាស់អៀននិងមានអារម្មណ៍ថាឯកាបំផុតជាពិសេសនៅពេលដែលញ៉ាំអាហារនៅទីសាធារណៈតែម្នាក់ឯងហើយឃើញគេជាក្រុមញ៉ាំដោយមានការជជែកគ្នាលេងយ៉ាងសប្បាយប៉ុន្តែនៅក្នុងប្រទេសជប៉ុនមនុស្សបានផ្ដល់អត្ថិភាពនិងភាពឯកជនដោយគេរៀបចំកន្លែងសមល្មមសម្រាប់មនុស្សតែម្នាក់ញ៉ាំអាហារដោយបានបិទបាំងមិនឲ្យឃើញសូម្បីតែចុងភៅដូច្នេះហើយវាគ្មានវិធីខ្មាស់អៀនក្នុងការញ៉ាំអាហារតែម្នាក់ឯងទេទី10សន្តាគារ Capsule ការបង្កើតសន្តាគារដែលមានបន្ទប់តូចៗនេះឡើងបានធ្វើឲ្យពិភពលោកទាំងមូលភ្ញាក់ផ្អើលនៅពេលដែលគេចាប់ផ្ដើមសាងសង់វាចេញជារូបរាងឡើងនៅក្នុងឆ្នាំ1979ដោយសារប្រទេសជប៉ុនជាកោះតូចមួយការសន្សំសំចៃបានក្លាយជារឿងសំខាន់នៅពេលដែលចំនួនប្រជាជនបន្តកើនឡើងបន្ទប់សន្តាគារតូចៗនេះមានបន្ទប់ទឹកភួយទូរទស្សន៍ក៏ដូចជាអំពូលផងដែរអបជាមួយនឹងតម្លៃសមរម្យទៅធ្វើឲ្យវាអាចប្រកួតប្រជែងជាមួយសន្តាគារធម្មតាផ្សេងទៀតបានសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់លោកអ្នក